អនុញ្ញាតក្រុមនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីម៉ៃសកុនបង្ហាញវិធីធ្វើមីលពៅតែងតាមម៉ាស៊ីនមកធ្វើនៅផ្ទះក៏បានតែនិយាយដូចដងម្ចាស់មីលពៅបាត់ដំបងទៀតកូនខ្មែរនៅបាត់ដំបងធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងក្រោយពេលនៅក្នុង Facebook មួយមានឈ្មោះថាមីលពៅខ្មែរបាត់ដំបងបានបង្ហោះរូបភាពនិងសារមួយដែលបញ្ជាក់ឲ្យដឹងថាកូនខ្មែរយើងម្នាក់អាចធ្វើមីដែលយកចេញពីផ្លែលពៅបានហើយជាមួយការខិតខំប្រឹងប្រែងអស់រយៈពេលជិត 2 ឆ្នាំឬមីលពើដែលស្រាវជ្រាវនិងបង្កើតឡើងដោយយុវជនខ្មែរម្នាក់ដែលមានឈ្មោះថាកឹមវ៉ាងដែលគាត់បានចំណាយអរិយៈពេលជាង 2 ឆ្នាំទើបអាចស្រាវជ្រាវបានសម្រេចជាក់ស្ដែងក៏បានទទួលការគាំទ្រជាខ្លាំងពីសំណាក់បងប្អូនខ្មែរយើងរហូតដល់ថ្នាក់ធ្វើឲ្យធ្វើមិនទាន់តម្រូវការទៀតផង ក្រោយមកមានវិនិយោគជាច្រើនសុំចូលទុនរកស៊ីជាមួយតែលោកបដិសេធក្នុងនោះផងដែរលោកម៉ៃសកុនបានបង្ហោះសារជាច្រើនផងដែលបានលើកឡើងផងដែរថានេះមីលពៅនិងវិធីធ្វើតែងតាមម៉ាស៊ីនមកធ្វើនៅផ្ទះក៏បានដែរគេចង់វិនិយោគហើយធ្វើអួតឯងអីណាកុំអួតពេកណា បើគេចង់ឈ្នះយើងគេដាក់សុំកម្មសិទ្ធិបញ្ញាមុនគឺឈ្នះហើយដោយសារគេឲ្យតម្លៃយើងអ្នកមុនតេពើម៉ាស៊ីនមួយមិនដល់5000ដុល្លារទេសម្រាប់គាត់ទិញ1000ម៉ាស៊ីនក៏បានដែរពើមេសងួនចាក់សោទុកក្នុងទូដៃផងអាកូនមីលពើបាត់ដំបងចាគឺថាលោកម៉ៃសកុនបានបង្ហោះសារដឺដងដល់ ម្ចាស់មីលពើខ្មែរបាត់ដំបងដែលគាត់មិនទទួលយកការវិនិយោគហើយនេះក៏មិនមែនជាសារទីមួយដែរដែលលោកម៉ៃសកុនបានផ្ញើដល់ម្ចាស់មីលពើបាត់ដំបងនោះកាលពីពេលមុនលោកក៏បានបង្ហោះសារជាច្រើនតេតងនឹងការមិនទទួលយកការវិនិយោគអំពីអ្នកវិនិយោគិនដល់មីលពើឡើយហើយម្ដងនេះលោកម៉ៃសកុន បានផុសជារូបម៉ាស៊ីនធ្វើមីលពើតែម្ដងថាអ្នកណាក៏អាចធ្វើបានដែរគ្រាន់តែទិញម៉ាស៊ីនមកធ្វើនៅផ្ទះក៏មានអំណួតខ្លាំងពេកចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា